ចឹងចំពោះវីដេអូនៃការសន្ទនានេះដែរយើងនឹងមករៀនអំពីសត្វចិញ្ចឹមជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះហៃសុខាសូមស្វាគមន៍មកកាន់វីដេអូសន្ទនារបស់សាលា Let's Learn French ចឹងខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាចំពោះសាលា Let's Learn French គឺជាเพจមួយក្នុងគោលបំណងចែករំលែកបទពិសោធន៍ចំណេះដឹងក៏ដូចជាគន្លឹះនៅក្នុងការសិក្សាភាសាបារាំងអញ្ចឹងចំពោះអ្នកដែលថ្មីអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let's Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងអំពីការសិក្សាភាសាបារាំងអញ្ចឹងចំពោះវីដេអូនៃការសន្ទនានេះដែរយើងនឹងមករៀនអំពីសត្វចិញ្ចឹមអញ្ចឹងមុននឹងឈានទៅដល់ការសិក្សាលម្អិតអំពីឃ្លានីមួយៗនៃការសន្ទនារបស់យើងមកអានការសន្ទនានេះទាំងអស់គ្នា Ah, c'est ton chat? Non, c'est le chat de Dara. Son chat est vraiment adorable. Et ce chien, c'est à toi? Oui, j'élève avec ma soeur. Notre chien est gourmand et il dort tout le temps. Haha, mais il est très intelligent. Je veux aussi avoir un chien comme vous. Moi, là, ni dương mà ăn ca son tần ni lang vinh thường kia. Ah, c'est ton chat? Non, c'est le chat de Dara. Son chat est vraiment adorable. Et ce chien, c'est à toi? Oui, j'élève avec ma soeur. Notre chien est gourmand et il dort tout le temps. Haha, mais il est très intelligent. Je veux aussi avoir un chien comme vous. បន្ទាប់ពីយើងបានអានការសន្ទនារួចហើយឥឡូវនេះយើងនឹងមកមើលអំពីឃ្លាលម្អិតនៅក្នុងការសន្ទនានេះទាំងអស់គ្នាអញ្ចឹងចំពោះការសន្ទនានេះដែរគឺខ្ញុំផ្ដោតសំខាន់ទៅលើការប្រើប្រាស់ les adjectifs possessifs អញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បានមើលវីដេអូរបស់ខ្ញុំទាក់ទងអំពីការប្រើប្រាស់ les adjectifs possessifs អ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let's Learn French ហើយស្វែងរកវីដេអូទាក់ទងអំពីការប្រើប្រាស់ les adjectifs possessifs អញ្ចឹងឥឡូវនេះយើងមកមើលឃ្លាទី1របស់យើងឃ្លាទី1របស់យើងគឺថា Ah, c'est ton chat? Ah, c'est ton chat? ក្នុងការសន្ទនានេះដែរគឺជាលក្ខណៈមួយដែលថាមិត្តភ័ក្តិរបស់យើងបានមកលេងផ្ទះរបស់យើងបន្ទាប់មកមិត្តភ័ក្តិរបស់យើងមានការភ្ញាក់ផ្អើលដោយឃើញសត្វឆ្មាហើយពួកគេបានសួរសំណួរថា Ah, c'est ton chat? អញ្ចឹងមានន័យថាតើនេះគឺជាឆ្មារបស់ឯងមែនទេអញ្ចឹងអ្នកទាំងអស់គ្នាឃើញនៅក្នុងឃ្លានេះគឺយើងប្រើ ton chat តុងយើងប្រើថារបស់ឯងហ្នឹងហើយអញ្ចឹងបានជាយើងបាន c'est ton chat អញ្ចឹងមានន័យថានេះគឺជាឆ្មារបស់ឯងហ៎អញ្ចឹងយើងមកមើលចម្លើយរបស់គេចម្លើយរបស់គេគឺថា non c'est le chat de Dara non c'est le chat de Dara អញ្ចឹងចម្លើយរបស់គេគឺថា non អត់ទេអញ្ចឹងមានន័យថាឆ្មានេះគឺមិនមែនជាឆ្មារបស់គេទេអញ្ចឹងគេថា non c'est le chat de Dara អញ្ចឹងមានន័យថាអត់ទេគឺជាឆ្មារបស់តារាហ្នឹងហើយអញ្ចឹងមានន័យថាឆ្មាមួយហ្នឹងគឺជាកម្មសិទ្ធិរបស់បរិសុទ្ធទី3ដែលអត់មាននៅក្នុងការសន្ទនារបស់គេហ្នឹងអញ្ចឹងគឺជារបស់តារាបន្ទាប់មកឃ្លាមួយទៀតគេថា son chat est vraiment adorable son chat est vraiment adorable អញ្ចឹងចំពោះឃ្លានេះយើងប្រើ son យើងប្រើ son chat អញ្ចឹងមានថាឆ្មារបស់គាត់ពីព្រោះប្រធានគេខាងលើមកគឺគេនិយាយអំពីឆ្មារបស់អ្នកណាគឺឆ្មារបស់តារាអញ្ចឹងមានន័យថាតារាគឺគាត់អត់មាននៅក្នុងការសន្ទនារបស់យើងទេអញ្ចឹងហើយបានជាយើងចង់និយាយថាឆ្មារបស់គាត់គឺគាត់ក្នុងន័យនេះគឺយើងចង់ជំនួសឲ្យតារាអញ្ចឹងបានគេថាឆ្មារបស់គាត់ son chat est vraiment adorable អញ្ចឹងមានន័យថាឆ្មារបស់គាត់នឹងគឺវាគួរឲ្យស្រឡាញ់ហ្នឹងហើយ adorable យើងប្រែថាគួរឲ្យស្រឡាញ់ហើយបន្តមកទៀតគេថា et ce chien c'est à toi et ce chien c'est à toi អញ្ចឹងគេកលេចប្រផ្លេតទៅគេឃើញឆ្កែមួយទៀតគេថា et ce chien ចុះឆ្កែមួយនេះ c'est à toi គឺជារបស់ឯងហ៎អញ្ចឹងគេថាឆ្កែមួយនេះជារបស់ឯងហ៎ឯចម្លើយរបស់គេគេថា oui j'élève avec ma soeur notre chien est gourmand et il dort tout le temps oui j'élève avec ma soeur notre chien est gourmand et il dort tout le temps អញ្ចឹងឃ្លានេះដែរអ្នកទាំងអស់គ្នាឃើញគេប្រើ oui អញ្ចឹង oui នេះមានន័យថាឆ្កែហ្នឹងគឺឆ្កែរបស់ណាគេគឺឆ្កែរបស់ម្នាក់នឹងឯងគឺថា oui ហ្នឹងហើយឆ្កែហ្នឹងគឺឆ្កែរបស់ខ្ញុំគេចង់និយាយអញ្ចឹងប៉ុន្តែគេកាត់អញ្ចឹងគេថា ouiចឹងគេថាហ្នឹងហើយ j'élève avec ma soeur ខ្ញុំចិញ្ចឹមជាមួយនឹងបងប្អូនស្រីរបស់ខ្ញុំអញ្ចឹង j'élève មកពី verb élever élever យើងមានន័យថាចិញ្ចឹមអញ្ចឹងនៅក្នុងឃ្លានេះដែរន័យរបស់គេគឺគេចិញ្ចឹមអីគឺគេចិញ្ចឹមឆ្កែហ្នឹងអញ្ចឹងមានន័យថាគេចិញ្ចឹមឆ្កែហ្នឹងជាមួយនឹងប្អូនស្រីរបស់គេបន្ទាប់មកទៀតគេថា notre chien est gourmand et il dort tout le temps អញ្ចឹងក្នុងឃ្លានេះយើងមើលពាក្យ gourmand យើងមានន័យថាដែលល្មមស៊ីអញ្ចឹងបើចំពោះសត្វវាថាវាល្មមឃើញអីមិនបានល្មមស៊ីល្មមអីអញ្ចឹងតែចំពោះមនុស្សយើងវិញបើយើងឧទាហរណ៍ថាយើងនិយាយថាអូតើឯង gourmand តើ ជាងវាថាឯងនេះពិតជាល្មមក្នុងការញ៉ាំមែន
ចង់និយាយថានៅពេលដែលយើងឃើញអីក៏ញ៉ាំឃើញអីក៏ញ៉ាំយើងអាចប្រើពាក្យនឹងបានតែក្នុងឃ្លាហ្នឹងយើងប្រើប្រាស់ជាមួយមិត្តភ័ក្តិរបស់យើងបានហើយកុំប្រើប្រាស់ជាលក្ខណៈជាមួយមនុស្សចាស់ទុំឬមួយក៏អ្នកដែលយើងអត់សូវស្គាល់ស្និទ្ធស្នាលអាហ្នឹងវាអត់សូវសមរម្យទេអញ្ចឹងឃ្លានេះដែរគេថាឆ្កែរបស់ពួកយើងហ្នឹង notre chien អញ្ចឹង notre ដោយសារតែកម្មសិទ្ធិឆ្កែហ្នឹងជាកម្មសិទ្ធិរបស់ខ្ញុំផងហើយនិងកម្មសិទ្ធិរបស់បងអូនស្រីខ្ញុំផងអញ្ចឹងហើយបានយើងដាក់ថា notre chien est gourmand ឆ្កែរបស់ពួកយើងហ្នឹងគឺវាល្មមស៊ីណាស់ et il dort tout le temps ចឹងវានឹងល្មមដេកទៀតអញ្ចឹងជារួមមកយើងថាបាទខ្ញុំចិញ្ចឹមជាមួយនឹងប្អូនស្រីរបស់ខ្ញុំឆ្កែរបស់ពួកយើងគឺវាស៊ីច្រើនហើយក៏ដេកច្រើនដែរអញ្ចឹងយើងមើលឃ្លាមួយទៀតគេថា haha mais il est très intelligent je veux avoir aussi un chien comme vous haha mais il est très intelligent je veux avoir aussi un chien comme vous អញ្ចឹងក្នុងឃ្លានេះគេថាប៉ុន្តែម៉ែហ្នឹងគេថាប៉ុន្តែ intelligent ហ្នឹងយើងមានន័យថាឆ្លាតចឹងគេចង់និយាយថាទោះបីជាវាល្មមស៊ីក៏ដោយវាដេកច្រើនក៏ដោយក៏គេថាប៉ុន្តែវានឹងឆ្លាតហ្នឹងហើយ il est très intelligent តើឆ្កែហ្នឹងវាឆ្លាតណាស់ je veux avoir un chien comme vous ខ្ញុំចង់បានឆ្កែមួយដូចអ្នកដែរអញ្ចឹងចំពោះ vous នៅក្នុងន័យនេះគឺយើងនិយាយអំពីប្អូនស្រីរបស់គេហើយនឹងចំពោះម្នាក់ដែលយើងនឹងសន្ទនាជាមួយចឹងហើយបានយើងប្រើ vous ពីព្រោះថាខ្ញុំនឹងចង់បានឆ្កែមួយដូចរបស់អ្នកទាំងអស់គ្នាដែរអញ្ចឹងហើយយើងចង់និយាយអញ្ចឹងចឹងហើយបានយើងប្រើ vous យើងអត់ប្រើតួទេនៅក្នុងន័យហ្នឹងប៉ុន្តែបើយើងដាក់តួក្នុងហ្នឹងក៏បានដែរក៏វាអត់ខុសដែរណាអញ្ចឹងសរុបជារួមមកនៅក្នុងឃ្លារបស់យើងគេថាប៉ុន្តែវានឹងឆ្លាតណាស់ខ្ញុំចង់បានឆ្កែមួយដូចអ្នកដែរអញ្ចឹងចំពោះការសន្ទនានេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីមិត្តភ័ក្តិដែលគេសួរនាំគ្នាអំពីសត្វចិញ្ចឹមរបស់ពួកគេអញ្ចឹងបានខ្ញុំប្រើប្រាស់តុងអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាចង់សួរឃ្លានេះទៅកាន់អ្នកដែលអ្នកទាំងអស់គ្នាទើបតែស្គាល់ឬមួយក៏អ្នកដែលមានវ័យចាស់ជាងឬមួយក៏ជាលក្ខណៈផ្លូវការអ្នកទាំងអស់គ្នាអាចជំនួសកន្លែងតុងនេះដោយប្រើ votre អញ្ចឹងឧទាហរណ៍ជាក់ស្ដែងរបស់យើងក្នុងឃ្លារបស់យើងគេថា ah c'est ton chat ah c'est ton chat អញ្ចឹងអ្នកទាំងអស់គ្នាអាចជំនួសកន្លែងតុងដោយប្រើ votre អញ្ចឹងយើងបាន ah c'est votre chat ah c'est votre chat ហើយចំពោះឃ្លាមួយទៀតរបស់យើងគឺខ្ញុំប្រើប្រាស់ប្រណងតូនិកគឺខ្ញុំប្រើពាក្យតัวអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាចង់ឲ្យឃ្លានឹងជាលក្ខណៈផ្លូវការអ្នកទាំងអស់គ្នាអាចជំនួសកន្លែងតัวហ្នឹងដោយប្រើ vous បានអញ្ចឹង vous ដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាហ្នឹងគឺដើរតួជាប្រណងតូនិកអញ្ចឹងក្នុងឃ្លារបស់យើងគេថា c'est à toi អញ្ចឹងយើងអាចជំនួសកន្លែងតัวនេះដោយប្រើ vous យើងថា c'est à vous អញ្ចឹងចំពោះវីដេអូសន្ទនាទាក់ទងអំពីការសួរនាំអំពីសត្វចិញ្ចឹមនៅក្នុងវីដេអូនេះគឺត្រូវបានបញ្ចប់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយល់បានអំពីការប្រើប្រាស់ adjective possessive ហើយនឹងអាចប្រើប្រាស់វីដេអូនេះដើម្បីសួរនាំគ្នាអំពីសត្វចិញ្ចឹមរបស់អ្នកទាំងអស់គ្នាអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup. Au revoir.